ជាជំទុកទី1របស់ឃុំសំពូលូនដើម្បីពិភាក្សាក៏ដូចជាសូមការអនុញ្ញាតពីលោកដើម្បីចុះអប់រំផ្សព្វផ្សាយអំពីជំងឺរបេងហើយនឹងជំងឺថ្មីមួយទៀតគឺជាជំងឺ COVID-19 បាទក្នុងការសូមការអនុញ្ញាតនេះអ្នកគ្រូបានប្រាប់អំពីមូលហេតុនៃការជប់ក្នុងការអប់រំបាទគាត់ថាគាត់មកពីអង្គការមួយដែលចុះអប់រំផ្សព្វផ្សាយអំពីជំងឺរបេងនិងជំងឺ COVID បាទចាតំគាត់ទួជ្រៃអញ្ចឹងគាត់តំតាឃើញថារកប្រហែលជា6ឆ្នាំអត់ខែនេះអញ្ចឹងមិនចុះត្រង់ខាងគុំនឹងមុនអង្គការខាងនេះអង្គការហេតុចាជាផងដែរថាសម្រាប់ការចុះអប់រំនោះគឺយើងបានបដោតទៅលើវិធានការក្នុងការការពារជំងឺបាទ COVID-19 នេះផងដែរការពិភាក្សានោះមិនយូរប៉ុន្មានទេអ្នកគ្រូក៏បាននិយាយពីគោលការណ៍សពគ្រប់បានលោកមេឃុំលោកពូមេឃុំបាទក៏បានណែនាំឲ្យអ្នកគ្រូបានចុះជួបដំបូងបំផុតគឺនៅភូមិខ្នល់បំបែកបាទដោយលោកបានណាត់មេភូមិរួចជាស្រេចដើម្បីឲ្យអ្នកគ្រូចុះបាទទៅដល់ភូមិដែលអ្នកគ្រូអញ្ជើញចុះជួបពិភាក្សានិងពន្យល់នៅវិធានការការពារនៅជំងឺរបេងក៏ដូចជាជំងឺ COVID-19 បានបាទក្នុងពេលនោះដែរអ្នកគ្រូក៏បានសុំលោកមេភូមិខ្នល់បំបែកដើម្បីសម្រង់នៅឈ្មោះប្រជាពលរដ្ឋទាំងអស់ជាពិសេសប្រជាជនដែលមានវ័យចំណាស់បាទចាប់ពីអាយុ55ឆ្នាំឡើងទៅបាទសម្រាប់ស្រាវជ្រាវរោគមេរោគរបេងហើយស្រង់ចំនួនប្រជាពលរដ្ឋទាំងអស់ឲ្យបានច្បាស់ដើម្បីផ្សព្វផ្សាយពីវិធានការការពារជំងឺ COVID-19
chỉ chân cầu và chấp sơn phàm là công gian cho chùa Phật sản phẩm cả tam bán và tu sơn an ở video bọc chồng là hai dương đồng viên gặp mặt to đây thì cả ông rúng nâu vị thiên ca ca bia chùm ngư covid-19 và một ngày sẽ ai chỉ mặt to tiền và